វិធីលាងមុខឲ្យបានត្រឹមត្រូវរបស់បុរសនារីប៉ុន្តែទាំងបុរសទាំងស្ត្រីបើកាលណាចេះវិធីលាងសម្អាតផ្ទៃមុខឲ្យបានត្រឹមត្រូវគឺជារឿងសំខាន់ខ្លាំងណាស់ត្រូវចងចាំថាបើយើងពុំមានវិធីសាស្ត្រលាងមុខបានត្រឹមត្រូវទេការចងបានស្បៃល្អពិតជាជួបការលំបាកពំខានខាងក្រោមនេះគឺជាវិធីណែនាំសម្រាប់លោកអ្នកលាងមុខឲ្យបានត្រឹមត្រូវដោយអាចអនុវត្តបានដូចជាវិធីសាស្ត្រលាងផ្ទៃមុខពេលប្រើគ្រឿងសម្អាង ចំពោះវិធីលាងមុខឲ្យបានត្រឹមត្រូវគឺឲ្យប្រើម្រាមកណ្ដាលនិងម្រាមដៃនាងដុសមុខតែប៉ុណ្ណោះពីព្រោះបើម្រាមមេដៃនិងម្រាមចង្អុលដៃនឹងមានកម្លាំងសង្កត់ខ្លាំងជាងធម្មតាដែលងាយធ្វើឲ្យកើតស្នាមជ្រីវជ្រួញការលុបលាងមុខបែបធម្មជាតិពុំមានប្រើគ្រឿងសម្អាងស្ត្រីត្រូវចងចាំថាត្រូវកបងទឹកជះលើផ្ទៃមុខកុំប្រើដៃដុសឬប្រើដៃសង្កត់ខ្លាំងៗលើស្បែកមុខ ពីព្រោះវាជាការសង្កត់លើផ្ទៃមុខធ្វើឲ្យងាយកើតស្នាមជ្រីវជ្រួញឡើងមកការប្រើទឹកក្រែមសម្រាប់លាងមុខត្រូវទុកចោលប្រមាណជា 30 នាទីដើម្បីឲ្យសាច់ក្រែមរំលាយវត្ថុកខ្វក់គ្រឿងសម្អាងនិងកំអាលខ្លាញ់ដែលកកស្ទះលើផ្ទៃមុខចេញវិញក្រៅពីវិធីសាស្ត្រលាងផ្ទៃមុខខាងលើស្ត្រីក៏ត្រូវចេះជ្រើសរើសផលិតផលឲ្យត្រូវនឹងស្បែកផងដែរជ្រើសរើសផលិតផលឲ្យត្រូវនឹងស្បែក ត្រូវចេះមើលសភាពស្បែកខ្លួនឯងឲ្យបានត្រឹមត្រូវក្នុងនេះដូចជាបើស្បែកអ្នកស្ងួតកុំបីត្រូវជ្រើសរើសហ្វូមឬឡេដែលមានសារជាតិទឹកដោះគោវិធីនេះហើយនឹងជួយឲ្យស្បែកមានសំណើមនិងមើលទៅភ្លឺថ្លាឡើងផ្ទុយមកវិញបើស្បែកខ្លាញ់ឬជាស្បែកប្រភេទធម្មតាក៏បីប្រើហ្វូមដែលមានសារជាតិទឹកឃ្មុំ